ដើម្បីឲ្យប្រទេសជាតិមួយអភិវឌ្ឍត្រូវអប់រំឲ្យប្រជាជនកម្ពុជាយើងក្លាយជាមនុស្សអភិវឌ្ឍហើយដើម្បីឲ្យប្រជាជននៅក្នុងប្រទេសកម្ពុជាយើងអភិវឌ្ឍត្រូវធ្វើឲ្យគ្រូបង្រៀននៅក្នុងប្រទេសកម្ពុជាក្លាយទៅជាមនុស្សអភិវឌ្ឍជាមុនសិនរដ្ឋា leadership សិក្សាស្រាវជ្រាវនិងបង្កើតភាពជាអ្នកដឹកនាំថ្ងៃនេះក្រុមគ្រូបង្រៀននឹងការអប់រំពិតជាមានកិត្តិយសនិងសប្បាយរីករាយខ្លាំងមែនទែនដែលបានរួមសហការជាមួយមជ្ឈមណ្ឌលស្រាវជ្រាវភាពជាអ្នកដឹកនាំរដ្ឋា leadership និងថ្នាក់ពណ៌ជាតិ campaign ក្រោមការជ្រុំជ្រែងពីសំណាក់អាយដាមមនសំបានបង្កើតសិក្ខាសាលាវគ្គបណ្ដុះបណ្ដាលគ្រូគឺជាអ្នកដឹកនាំក្រុមបតិវិដិតគ្រូអស្ចារ្យមនុស្សជាតិអស្ចារ្យសិក្ខាសាលានេះពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់លោកគ្រូអ្នកគ្រូក្នុងការបើកជាគំនិតយកជាចំណេះដឹងដើម្បីអភិវឌ្ឍខ្លួនបន្តក្នុងការអភិវឌ្ឍសង្គមជាតិយើងឆ្លៀតឱកាសនេះផងដែរខ្ញុំបាទជាប្រធានក្រុមគ្រូបង្រៀនដើម្បីការអប់រំឆ្លៀតបង្ហាញនូវបុព្វហេតុនិងបេសកកម្មក្រុមគ្រូបង្រៀនដើម្បីការអប់រំក្រុមគ្រូបង្រៀននឹងការអប់រំមានសមាជិកចំនួន27នាក់ដែលក្នុងនោះសិស្សសង្កេតជាគ្រូបង្រៀននៅក្នុងខេត្តតាកែវដោយសារឲ្យយើងយល់ឃើញថាដើម្បីឲ្យប្រទេសជាតិមួយអភិវឌ្ឍត្រូវអប់រំឲ្យប្រជាជនកម្ពុជាយើងក្លាយជាមនុស្សអភិវឌ្ឍហើយដើម្បីឲ្យប្រជាជននៅក្នុងប្រទេសកម្ពុជាយើងអភិវឌ្ឍត្រូវធ្វើឲ្យគ្រូបង្រៀននៅក្នុងប្រទេសកម្ពុជាក្លាយទៅជាមនុស្សអភិវឌ្ឍជាមុនសិនដោយក្រុមគ្រូបង្រៀននឹងការអប់រំមានបេសកកម្ម3សំខាន់ទី1អភិវឌ្ឍសមត្ថភាពគ្រូឲ្យមានភាពជាអ្នកដឹកនាំទី2បណ្ដុះស្មារតីយុវជនឲ្យស្រឡាញ់ការសិក្សានិងស្នេហាជាតិទី3យើងចូលរួមក្នុងការកាត់បន្ថយអត្រានៃការបោះបង់សិស្សនៅក្នុងប្រទេសកម្ពុជាយើងហើយយើងនឹងមានបេសកកម្មបន្តជាមួយនឹងមជ្ឈមណ្ឌលស្រាវជ្រាវភាពជាអ្នកដឹកនាំប្រធាន leading ក្នុងការអភិវឌ្ឍសមត្ថភាពគ្រូបង្រៀនឲ្យមានភាពជាអ្នកដឹកនាំដោយផ្ដើមចេញពីខេត្តតាកែវដោយយើងនឹងបង្កើតនៅទិវាមួយហៅថាទិវាគ្រូគឺជាអ្នកដឹកនាំហើយយើងនឹងសង្ឃឹមជឿជាក់ថាមជ្ឈមណ្ឌលស្រាវជ្រាវភាពជាអ្នកដឹកនាំប្រធាន leading នឹងបន្តចូលរួមជាមួយក្រុមគ្រូបង្រៀនដើម្បីការអប់រំក្នុងការអភិវឌ្ឍសមត្ថភាពគ្រូបង្រៀនឲ្យមានភាពថ្លៃថ្នូរនិងការតខ្ពង់ខ្ពស់ជាងនេះតទៀតហើយខ្ញុំសង្ឃឹមនឹងជឿជាក់ថានឹងបន្តនៅមានការគាំទ្រពីអាយដាមមនសំក្នុងការជ្រុំជ្រែងដើម្បីលើកកម្ពស់តម្លៃនៃគ្រូបង្រៀនសូមថ្លែងអំណរអគុណអាយដាមមនសំនិងវិញ្ញាណកិត្តិយសទាំង3រូបដែលបានចំណាយពេលវេលាដ៏មានតម្លៃនឹងកម្លាំងកាយចិត្តក្នុងការបង្កើតនៅកម្មវិធីមួយនេះឡើងសូមជូនពរឲ្យជួបតែពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8ក្លៀងក្លេឡាសូមអរគុណដើម្បីទទួលបានកតេបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសិភៅភាពជាអ្នកមានកម្ពូលសិភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ